បងខ្លាមងអីបងអត់ទៅបងបងណាលេខរៀងទី6បងហ៎នេះលទ្ធផលឈាមបងសុខភាពបងល្អមកមានការអីទាំងអស់បងលេខរៀងទី9មែនទេពីបងអញជួយរំសាប់ដៃបងផងណាបងមានទុកមេរោគអេតខ្លាំងប្រភេទ B ទឹកនោមផ្អែមលើឈាមហើយល្បែងអូជួយរំសាប់ដៃផងណាអឺអ្នកគ្រូពេទ្យចា៎ខ្ញុំសុំផ្សេងថែមផ្លិតថែធ្វើអីខ្ញុំផ្សេងផ្លិតព្រោះតាមបីទៀតមកជំងឺពេញខ្លួននឹងងាប់មកទៅអូយឈាមឈាមធ្វើម៉េចទៅឈាមអូយបងខ្ញុំសុំទៅហងបងខ្ញុំច្រឡំតែឈាមហីនេះមិនបងឯងនេះបងគាត់ទេបងបើខ្ញុំមានកាត់អីគេគាត់មានទឹកទុកមិនរកអេតអូយឈាមច្រើនទៅម៉េចទៅអានេះកាត់អេតអូយឈាមដូចនឹងផងដូចនឹងផងเป็นนี่ใครนะใครโอ้ผักไอ้เชิญไหมผักจงความยุ่งหัวมองนั่นเนี่ยบาดเจ็บเหม็นเฮ้ออนบาดเจ็บมีนายโยเจ็บออนซะกาดให้เมื่อไหนเผ่บองเมื่อเผ่ลงมาช่วยบ้านฟังซาออนយើងអត់ស្មោះមកអូនណែមិនបានគិតថាគេអត់ស្មោះមកយើងមកឯងគិតមើលខនដាអូនថាគេថាអូនឈឺតិចតួចសោះគេលែងមកអូនអូនលែងមានប្រយោជន៍សម្រាប់គេទៀតណែដល់ថ្នាក់នឹងផងវាមិនសមយើងគ្រាន់តែឈឺតិចតួចសោះមិនដឹងអូនចឹងខ្ញុំមិនគ្រប់ត្រួតមែនអត់ចុះចិត្តទេមើលចុះណែកាត់អីបានគេឈប់ពាក្យតោងឲ្យគិតអត់ប្រយោជន៍ព្រោះអូនកាត់ធ្វើដងបាតអីអ្ហ
បាទនិយាយដែររឿងហ្នឹងដូចឆ្នាំផងមកវិញហ្នឹងអាទឹកចាក់ហ៊ានដើរលេងដាច់យប់ផងហ៎ដល់ស្ៀមដាក់លុយណាអត់មានទេបាទតើយករកខើញបញ្ញត្តិអូយអត់មានទេលោកចៅអើយណាស់ញ៉ាំបងបងមកចាំមកដាក់យកបាញ់ប្រពន្ធឲ្យកុំចោលអឺអឺលាក់លុយណាអើលុយបាទបាទចាំចាំចាំបញ្ញត្តិហីកុំជុំពេកចាំចាំឲ្យខ្ញុំខ្ញុំខ្ញុំយកលុយឲ្យតាជុំលុយឲ្យគេទៅស្អីនេះលុយណោះឈប់ពេលបងចៅឯងយកលុយខ្ញុំហើយជួយខ្ញុំណាជួយអីគេជួយជួយឥឡូវយកលុយទៅជួយខ្ញុំចាប់ប្រពន្ធខ្ញុំឲ្យជាប់តាប់លែងវាវាកាប់ខ្ញុំងាប់ហ្មងហើយមើលដៃវាកាន់ណាយចុះទៅតាមច្បាប់នេះចាដូចនឹងផងច្នងផងខេមណាមកលើមើលអត់ត្រូវទាំងអស់ហ្មងត្រូវបានតែមួយមកឈរនេះមើលហើយមិនក៏លំហាន់អ្នកគ្រូឲ្យកន្លែងធ្វើនេះមិនក៏ខុសទាំងអស់ចឹងត្រូវបានតែមួយហ្នឹងណាមិនក៏ស្ដាប់ការបញ្យល់របស់អ្នកគ្រូចឹងចាំមើលអ្នកគ្រូប្រាប់ប៉ាឯងអ្នកគ្រូញ៉េងចឹងចាប់អត់ណាចាប់ម៉េចប៉ាខ្ញុំច្បាស់ជាមិនពេញចិត្តលើអ្នកគ្រូឯងអ្នកគ្រូដល់ចិត្តប៉ាខ្លួនឯងច្បាស់ហ่ะរឿងអ្នកគ្រូនិងប៉ាខ្លួនឯងជារឿងផ្ទាល់ខ្លួនតែនេះជាការសិក្សាអ្នកគ្រូមិនខ្វល់ថាប៉ាខ្លួនឯងថាអ្នកគ្រូម៉េចឬក៏ខឹងស្អប់អ្នកគ្រូម៉េចក៏ដោយក៏អ្នកគ្រូព្យាយាមដើម្បីកូនឯងណាយល់អត់មិនចឹងទេមិនក៏មិនចឹងលំហាត់ហ្នឹងប៉ាខ្ញុំអ្នកធ្វើឲ្យហើយប៉ាខ្ញុំមិនស្រឡាញ់អ្នកគ្រូទេនិយាយលឺមែនហើយប៉ាកូនឯងអត់បានស្រឡាញ់អ្នកគ្រូបន្តិចទេអត់ទេនិយាយលេងយ៉ាងម៉េចអត់មែនប៉ាណាទៅឡើងមែនជួយចាក់ពេជ្រហើយដូចនឹងផងដូចនឹងផងបងអូនគិតថាយើងអត់សមគ្នាទេហើយយើងក៏មិនអាចរស់នៅជាមួយគ្នាទៀតបានដែរទៅដែរមិនក៏នៅសុខសុខចង់ចប់ទៀតអញ្ចឹងកុំអីណាកុំសុំបាយបងអីតែបើជិតនេះបងអត់មានអូនមកសុខចិត្តស្លាប់បងមិនអញ្ចឹងទេអូនឯងជាអ្នកខុសចំពោះបងមកពីអូននេះ
គាត់ប្តីអូនមិនបានឥឡូវនេះគាត់កំពុងតែជិះម៉ូតូយកកំភ្លើងមកបាញ់បងហីប៉ុន្តែអូនអត់ខ្លាចទេអូនអត់ខ្លាចព្រោះអីបងលះបងជាមួយអូនអញ្ចឹងយើងនៅនឹងពីរនាក់ណាយើងនៅនឹងមិនបាច់ទៅណាទេបងបងថាយើងបាច់ទៅលោជឿជឿបងប្តីអូននៅនឹងបាញ់ខ្លងណាអូនអើយបាទជិះនឹងផងយាយខែណែបើកដូចបានណាដូចតោដងណាមកចាក់ហើយចុះអីអញអញរំអស់ពួកម៉ាក់មួយថ្ងៃមានណាហីរំមិនអស់ហ្នឹងម៉ែលុយច្រើនពេកហ្មងអារាប់មិនចេញមកអីស្វីតម៉ែអានេះយ៉ាអេវាខាយច្រើនអីអាអញបើកលុយមកឲ្យសងគេអស់មានលុយណារាប់ចំណែអញនិយាយហើយអើយអត់មានពាក់ព័ន្ធអីមួយអញទេបាទអត់មានអីណាមកចៃលុយអញចៃអីអើដឹងទេបាទសក់អាណាក្បាលអាហ្នឹងវើយអីឯងស្អីពួកមកឯងសោះឯងសោះណាក្បាលហ្នឹងម៉េចឯងតើឲ្យលុយឯងខ្ចីហ៎រឿងឯងស្វីតមួយមែនអូនអញប្រាប់ពួកឯងហ្មងថាម៉េចបងឯងមានប្រពន្ធហើយមានហើយអីហេតុអីបានបងឯងមកតាក់តងខ្ញុំហ៎ហ៎បងឯងតាក់តងខ្ញុំបងឯងអត់មានប្រពន្ធបងឯងមានកូនទេបងឯងតែញ៉ាំកូននឹងខ្ញុំបងឯងមកលើកការខ្ញុំឯងមកដឹងខ្ញុំទៅប្រពន្ធហេតុអីបងឯងខកខ្ញុំទៅអស់ហេតុអីបងឯងទៅខ្ញុំអំកាយោហេអីថាណាមានប្រពន្ធហើយពភ្លឺទេអូលាក់ហើយញ៉ាអើយមើលវាធ្វើអូអត់ដឹកស្មារតីវាត្រូវដល់ប៉ណ្ណឹងសោះឯងអញ្ចឹងឯងមិនអោយលុយអញខ្ចីឯងថាលាយដូចអញអញ្ចឹងថាអញបានលុយសាចាយខែហ្នឹងវិញដូចជានឹងផងដូចជានឹងផង